ទស្សនិកជនជាទីមេត្រីពែព័ន្ធទៅនឹងព័ត៌មានកលអន្តរជាតិក្នុងនោះអូ23ប្រេស៊ីលដែលជាអតីតម្ចាស់មេដាយមាសអូឡ িম ពិកឆ្នាំ2016នៅពេលនេះត្រូវប៉ះក្រុមអេស្ប៉ាញដណ្ដើមមេដាយមាសនៅតូក្យូអូឡ িম ពិកឆ្នាំ2020ក្រុមអត្តពលិកអូ23វិញ្ញាសាបានទតផ្នែកបាល់ ក្រុមជម្រើសជាតិប្រេស៊ីលដែលជាក្រុមម្ចាស់មេដាយមាសអូឡ িম্প ិកឆ្នាំ2016ត្រូវជួបក្រុម U23 អេស្ប៉ាញដណ្ដើមមេដាយមាសតូក្យូអូឡ িম্প ិកឆ្នាំ2020បន្ទាប់ពីក្រុមទាំងពីរបានទម្លាក់ក្រុម U23 មិចស៊ីកនិងម្ចាស់ផ្ទះជប៉ុនរួចមកក្រុមប្រេស៊ីលបានយកឈ្នះក្រុមមិចស៊ីកក្នុងលទ្ធផល4-1ដោយបញ្ចប់នៅវគ្គសុទ្ធបាល់11ម៉ែត្រកាត់សេចក្តីខណៈក្រុមអេស្ប៉ាញបានយកឈ្នះក្រុមម្ចាស់ផ្ទះជប៉ុន1-0 ពីកាសុធបានរបស់ក ලා ករ마코អសង់សីយូដែលធួឲ្យវិញ្ញាសាផ្នែកបាល់ទាត់បរអស់អុយ23ក្រមប្រេស៊ីលត្រូវប៉ះក្រមអេស្ប៉ាញដណ្ដើមមេដាយម្នាក់គណៈក្រមម្ចាស់ផ្ទះជប៉ុនបានត្រឹមប្រជែងមេដាយសម្រិទ្ធទល់នឹងក្រមមិចស៊ីកូ ការប្រកួតដណ្ដើមមេដាយមាសរវាងក្រុមប្រេស៊ីលនិងក្រុមអេស្ប៉ាញនឹងធ្វើឡើងនាថ្ងៃទី7ខែសីហាខណៈក្រុមជប៉ុនត្រូវប៉ះក្រុមម៉ិកស៊ិកដណ្ដើមមេដាយសម្เร็จនៅថ្ងៃទី6ខែសីហាឆ្នាំ2021ក្រេដាភ្នៃនារីក្រុមស៊ុយអែតប៉ះក្រុមកាណាដាដណ្ដើមមេដាយមាសហើយក្រុមនារីអូស្ត្រាលីប្រជែងជាមួយនឹងក្រុមនារីសហរដ្ឋអាមេរិកដណ្ដើមមេដាយសម្เร็จនៃព្រឹត្តិការណ៍តូក្យូអូឡ িম ពិកឆ្នាំ2020សម្រាប់លើកទី32នេះ